អង្គជុំអង្គជុំរិះប្រកាសបន្តកិច្ចដំណើរការនៃទីតាមដំណើរការហើយនឹងផ្ដល់វិធានការជូនទៅក្រមវិទ្យាការពីក្តីលោកនួនជាដើម្បីមានឱកាសបន្តការតាំងសម្រួលដល់ជាពុះសាក់សីនេះសូមជឿ Thank you, Mr. President. Mr. Witness, before the break, we were speaking about Sao Phim. You said that you never mentioned that name to the investigator of the DC Chem. Mr. President, with your leave, I would like to show to the witness two Khmer pages of his DC Chem statement and ask him whether he sees the name Sao Phim there and whether he in fact did use the name Sao Phim in his statement. Mr. Witness, did you talk to the investigator about Sao Phim? បើ ខ្ញុំ និយាយ រឿង រស់ ញឹម ខ្ញុំ និយាយ មែន ក៏ ប៉ុន្តែ ដល់ ចេញ មក ជា អសរ នេះ ស្រាប់ តែ ចេញ ស ញឹម ស ភឹម ដូច្នេះ អត់ ត្រូវ ត្រង់ ចំណុច នេះ តែ ញឹម មិន មាន ឈ្មោះ ស ញឹម ទេ រស់ ញឹម ហេតុ អី ដាក់ ស ដល់ ទៅ ជា ស ញឹម ស ភឹម បាន នៃ ភេទ ជា ចំណុច ខុស ឆ្គង ពី ការ វែង អង្គលិ លេខ នេះ However, a little further down in the other document, it says, because of the unstable situation, later I heard that Tanin and Tapin arrested Tachil and a few others. Today you say Tanin and Tapin again. Very well, Mr. Witness. I will limit my questions to but you did say in that statement when Sao Phim was hunted, about 200 to 300 people were sent to Khon Kleng, but later were called back to Khon Kleng. What exactly happened with these people that were sent to Khon Kleng? បាទពេលនឹងគឺខ្ញុំឮផ្ទាល់នឹងតាជីនេះជាសម្ដីតាវ៉ាល់ថាតាញឹមបញ្ជូនកម្លាំងចំនួន200ទៅ300នាក់បញ្ជូនទៅដល់ត្រៃហើយបែរជាបញ្ជូនមកវិញនេះគឺសម្ដីតាវ៉ាល់ផ្ទាល់ដែលខ្ញុំឮនឹងតាជី And did Taval say why Tanim ចិត្តបាលមាននិយាយថាហេតុអ្វីបានទៀតទៅញៀមបញ្ជូនកម្លាំង 200 ទៅ 300 នាក់ទៅកូនខ្លែង
បាទរឿងទាំងអស់នេះខ្ញុំដឹងអត់ដល់ទេក៏ប៉ុន្តែខ្ញុំតែឮថាកំឡុងពី200ទៅ300នាក់នេះតែញឹមបញ្ជូនចិត្តទៅដល់កន្លែងហើយប៉ុណ្្នឹងទៅដល់កន្លែងណាទេគាត់មិនបានជាតិទេក៏ប៉ុន្តែបញ្ជូនមកវិញនេះសំដីគាត់និយាយតែប៉ុណ្្នឹងហើយខ្ញុំលឺគាត់តែប៉ុណ្្នឹងដែរLet's first talk about Khon Klang. ឥឡូវនេះនិយាយគ្នាអំពីភ្នំកូនខ្លែងវិញតើភ្នំកូនខ្លែងនិងទំនប់ត្រពាំងថ្មនេះមានចម្ងាយប៉ុន្មានគីឡូម៉ែត្រពីគ្នាបាទខ្ញុំមិនបានវាស់ទេក៏ប៉ុន្តែស្មានបើសិនជាទៅផ្លូវត្រង់វាមិនខុសពីខ្ទង់20គីឡូឬខ្ទង់30គីឡូហ្នឹងក៏ប៉ុន្តែបើផ្លូវវៀងឆ្ងាយជាងនឹងទៀតWere these forces armed when they went to តើកម្លាំងរបស់នេះគេមានបំពាក់អាវុធឲ្យទេនៅពេលបញ្ជូនទៅភ្នំកូនខ្លែងបាទពេលដែលបញ្ជូនទៅកូនខ្លែងខ្ញុំបាទពុំដឹងច្បាស់ទេតែពេលដែលល្អយខ្ញុំទៅហៅកម្លាំងមកវិញអនុបានខ្ញុំទៅឃើញពិតនឹងភ្នែកខ្ញុំគឺឃើញមានតែចោបម្នាក់មួយម្នាក់មួយហើយត្រឡប់មកវិញតែតង់អាវុធខ្ញុំមិនបានឃើញទេforces have anything to do ហើយតើកម្លាំងទាំងអស់នេះ David and Tasrey មានពាក់ព័ន្ធអីជាមួយនឹងតាវិតនិងតាស្រេងទេបាទកម្លាំងទាំងអស់នេះខ្ញុំស្គាល់តាវិតទេបើស្រេងខ្ញុំមិនដែលស្គាល់មិនដឹងស្រេងណាwas Vit Srey's older brother the what that ជាបងប្រុសរបស់តាស្រេងមែនទេបាទមិនមែនស្រេងទេគឺស្រេះសារជាងរស់ស្រាអេសបើស្រាអេសដល់ងូស្រេងបាទសូមកែឈ្មោះនឹងទៅ I apologize for my pronunciation សំដៅចំពោះអំណាចរបស់ខ្ញុំតើតាវិតឯងនឹងតាស្រេះជាបងប្អូនបង្កើតនឹងគ្នាឬបាទពិតជាត្រឹមត្រូវព្រោះឈ្មោះស្រេះនេះគឺបោះអត់ឈ្មោះវិតនេះគឺបងបង្កើតឈ្មោះស្រេះNow did these forces and if you don't know តើកម្លាំងទាំងអស់នេះបើសិនជាមិនដឹងគឺថានិយាយថាមិនដឹងតើកម្លាំងទាំងអស់នេះដែលបញ្ជូនទៅភ្នំកូនខ្លែងមានអ្វីពាក់ព័ន្ធជាមួយនឹងផែនការសម្ងាត់ secret plan to arm the mobile unit ដើម្បីបំពាក់វត្តដល់កម្លាំងកងចល័តដែរឬទេតើមានទំនាក់ទំនងគ្នាទេរវាងចំណុចទាំងពីរនេះបាទរឿងតាកតងខ្ញុំបាទពុំដឹងដតទេក៏ប៉ុន្តែត្រឹមតែការបញ្ជូនកម្លាំងខ្ញុំដឹងមិនច្បាស់ដែរកន្លែងហ្នឹងក៏ប៉ុន្តែបើច្បាស់ជាងគេបំផុតដោយខ្ញុំនិយាយរួចមកហើយថាខ្ញុំបានទៅក្រឹមតែតាវ៉ាល់ប្រើអុយទៅដកកម្លាំងមកវិញតែប៉ុណ្ណោះតែរឿងពាក្យពន់អីផ្សេងផ្សេងខ្ញុំបាទដឹងអត់ដល់ទេMr. Witness, I would like to confront you with an excerpt of a statement of another witness. And I would like to do the same
as with the other witness, I would like to give a piece of paper on which his name is mentioned, and then I would like to ask you if you know this person, without saying the name out loud. Mr. President, I'm referring to document E3/7805, more particularly I will be talking about an excerpt at English page 002-67-746, and here I have first page in Khmer, and I would like to show the witness the name and ask him whether he knows this person. Do you know him, Mr. Witness? Lok sak sai lok skol mnu mnak ni te. Bat khom bat pit che skol. Do you know him well? Lok skol kot chbas te. Bat skol chbas. Did he have the same function as you at the time? Did he also, was he also a unit leader who supervised how many persons or company at the front of the dam worksite? Did he have the same function as you at the time? Did he have ក៏ប៉ុន្តែរឿងទួនាទីនិងភារកិច្ចរបស់កឹតខ្ញុំមិនច្បាស់ថាកឹតធ្វើអីទេក៏ប៉ុន្តែក្នុងនាមនឹងខ្ញុំចាត់ជឿថាប្រហែលជាថ្នាក់ដឹកនាំក្នុងកងចល័តនឹងដែរក៏ប៉ុន្តែមិនដឹងជាកងតូចឬកងធំឬក៏អីខ្ញុំអត់ដឹង Let me read to you an excerpt from his statement, Mr. Witness, and then I will ask you your reaction. Question. Did you see upper level come down to inspect the Thapiang Thama Dam? Upper level did come down to inspect, for instance, that Chin, who was in charge of Sector 5. I've heard that he's dead. Anton Lin, Ali's Mool Sambat, the father of that Chin. I've heard he's dead. From what I know, Tam Nim was an in-law of the leader of the East Zone at the time and wanted to steer up half the Northwest Zone. He sent a message to his in-law in the East Zone. Then they arrested the Northwest Zone commanders and the group from the Southwest came to take control over the Northwest Zone, and they arrested them and killed them all. They called me to meetings at Svai two or three times. Tanim sent the messages to go to the meetings. Tanim personally led no swai pi dong ta nyum kot chen neak thua adapdai phiep knong kaich pachum ni. A little further down, khang krom bontek, he talks about Srey, the same person that we just spoke about. They arrested him, dai lok leung lang bai meing ke tha ke chap kot hai boh kot chou knong lan ne yok dak kot to bat da. Ta Srey chea bong prop dai dak nom kong chalat robos kot rut kich to prateh thai. I've heard they all died. Khnyom lue so tha neak tngoh nang slap oh hai. Can you give a reaction to the statement of your former colleague, company leader?
ចំពោះឈ្មោះវត្តពេលនឹងស្រេះជាបងប្អូននឹងកើតមែនតែក្នុងនោះដែលគេចាប់ស្រេះនឹងគឺចាប់នឹងមុខខ្ញុំនឹងឯងគឺឈ្មោះញាវញាវនោះហៅមកប្រជុំនៅស្ពានទី3រួចក៏យោធាចាប់បានក៏បោះដាក់លើឡានដូច្នេះពេលដែលចាប់ស្រេះរួចហើយវត្តវីធួនអីនឹងផ្អើលក៏រត់ចេញពីអង្គភាពមិនដឹងទៅណាដូច្នេះសម្រាប់រូបខ្ញុំក៏មានការបារម្ភដែរថាអង្គការពិតជាសាមុងដោយចន្ទិលហើយមិនដឹងចំណាចំណៃទេបាទពេលនោះគឺខ្ញុំមានការព្រួយបារម្ភIt seems, Mr. Witness, that both we have the change. Look, sir, say that we have been at this statements. I read excerpts. That from answer wrong. I stop on my mind. Yeah, seem to know the situation well. Then I'm talking to them. Both seem to speak about my net and be done him. Mini J. Umbi Tang him.Steering up half the northwest zone or alternatively collaborating in a secret plan probably for an armed rebellion. Does that... When I read that to you, does that sound familiar or not at all?ដើមដឹងរដ្ឋបវេនីមានបញ្ហាអីអត់មានមករំខានអ្នកដតីនៅក្នុងសកម្មភាពបានទេរក្សារបៀបរៀបរយស្ងៀមស្ងាត់បើត្រូវការមាត់កអីចាំបាច់សុំចាក់ចេញពីបន្ទប់សកម្មភាពទៅខាងក្រៅជៀសវាងរំខានដល់កិច្ចដំណើរការនីតិវិធីអញ្ជើញជួយបន្តនីតិវិធីលោកមេធាវីវិទ្យាកុពេI will reformulate my question. បខ្ញុំនឹងរៀបសំណួរឡើងវិញលោកសាស្ត្រីខ្ញុំបានអានសម្ដីរងនៃចម្លើយរបស់មនុស្សពីរនាក់ដែលលោកស្គាល់អ្នកទាំងពីរយ៉ាងច្បាស់ដែលធ្វើការនៅឯទំនប់ត្រពាំងថ្មដែរនិមដែលអ្នកទាំងពីរបាននិយាយអំពីញឹមមេដឹកនាំភូមិភាគវាយកដែរបានបង្កភាពភាពចលាចលគឺថាពាក់កណ្ដាលពាក់វាយកហើយយកកម្លាំងទៅលើបំពាក់អាវុធលាក់កម្លាំងជាមួយវ៉ាល់ហើយនឹង two persons are saying or is it something that you don't know anything about មនុស្សពីរនាក់និយាយចឹងឯងលោកដឹងរឿងនឹងដែរឬក៏ជារឿងមួយដែលលោកមិនដឹងទេរឿងទាំងអស់នឹងខ្ញុំបាទពុំដឹងទេខ្ញុំបាទសូមជម្រាបI understand but I a last question ខ្ញុំយល់ហើយហើយនេះសំណួរចុងក្រោយបានខ្ញុំបន្តទៅប្រធានបទផ្សេង Do you have an explanation តើលោកអាចពន្យល់ឬក៏មានការពន្យល់អីមួយថាហេតុអ្វីបានជាលោកមិនដឹងរឿងនេះ Testified earlier ដោយសារពេលដែលលោកខ្លាចខាងដើមគឺលោកមានភាពជិតស្និទ្ធជាមួយនឹងតាវ៉ាល់ខ្លាំងណាស់ Can you give me an explanation សូមលោកពន្យល់បន្តិចមើលហេតុអីក៏លោកមិនដឹងផែនការនោះអ្វីមកតន់ឆ្លើយតបអត់ទេលោកក្រុមប្រូឌីវិន Council is the second time I think the village has looked the PI ឲ្យដែលលោកសួរសាស្ត្រស្អីឲ្យពន្យល់ថានៅអ្វីដែលសាស្ត្រស្អីមិនដឹងខ្ញុំI don't think that works perhaps you could achieve a purpose by rephrasing the question. Well, I can explain why I don't speak Khmer because I never learned, so I have a reason for it. ខ្ញុំអត់ចេះនិយាយខ្មែរអញ្ចឹងខ្ញុំចង់ដឹងឲ្យគាត់បញ្យល់ហេតុផលថាហេតុអីបានគាត់ជាមិនដឹងរឿងហ្នឹងតែយ៉ាងណាក៏ខ្ញុំបន្តទៅមុខទៀតទៅចុះ Mr. Witness, let me now speak to you, or let me ask you questions about the military structure of the work at the dam site. Gong Tuap, no, I got a tan, look, the mnook, no.
In your DC camp statement, you spoke about your organization in terms of military hierarchy. The work being organized in the military structure. You also spoke about respect for the chain of command. Do you know the reason as to why the work at the dam was organized in the military? បាទការរៀបចំដូចជាកងទូចកងធំកងវរៈសនាទូចវរៈសនាធំនេះគឺជាអង្គការជានិរៀបអង្គការជាអ្នកចាត់តាំងឲ្យរៀបហើយឲ្យហៅឈ្មោះជាងឯងដូច្នេះចល័តគឺមានតួនាទីត្រេកដីកាត់ជីកបន្លាយអីនេះក៏ប៉ុន្តែត្រង់ចំណុចដែលថារៀបចល័តឲ្យធ្វើជាកងទ័ពឲ្យធ្វើជាអីគឺខ្ញុំអត់បានដឹងដល់ខ្ញុំមិនដឹង How do I have to understand your testimony when you said that the chain of command should be respected. Does it mean that when you give an order to your subordinate, this subordinate has to follow the order? And at the same time, when you receive an order from your superior, that you have to follow this order? Is that what you meant? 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 ត្រឹមត្រូវណាស់ព្រោះនឹងដូចជាតាវ៉ាល់បញ្ជាមកតាខៅបញ្ជាមកខ្ញុំបញ្ជាទៅកងទូចក្រុមទៀតឲ្យអនុវត្តតាមផែនការដែលតាវ៉ាល់ដាក់ចុះពិតជាធ្វើយ៉ាងនេះមែន Now I understand that you have been in the Lon Nol Army. There was, I suppose, in the Lon Nol Army a chain of command as well. Was the chain of command in the military structure at the Trapiang Thamad Dam similar to what you were used to when you were a soldier in the Lon Nol Army? Is that the same kind of chain of command? សម្រាប់ធ្វើកងទ័ពទាហានលន់នល់បញ្ជាមែនបញ្ជាត្រង់ថាកំភ្លើងខ្លីគេបានយាយថាកំភ្លើងខ្លីដែលសៀនជាកេះមិនមែនសៀនល្អមើលទេសម្រាប់បាញ់អាណាតដែលមិនស្ដាប់បញ្ជាមេជាពិសេសសំខាន់នៅលើសមរភូមិប្រយុទ្ធមិនមែនសៀនល្អមើលទេតែគេមានសម្រាប់មនុស្សបើសម្រាប់បញ្ជារបស់តាវ៉ាល់នេះ គឺបញ្ជាដូចគ្នាបើអ្នកណាបើបញ្ជាហើយអ្នកណាមិនធ្វើតាមគឺត្រូវតែវាយចូលហើយទីនោះនេះគឺបញ្ជារបស់តាវ៉ាល់ I understand very clearly what you're saying. You testified, and I believe you confirmed this that chiefs such as yourself had a right to kill. Can you explain how that fits into a rigid
chain of command structure. Lok aich panjul ban te pek pon te nang rachana sampon nika banchie ke tha knong thana lok che me kong panang ta lok pot che mien sit samrach samlap na while at the same time not following orders from above doy mon cham bach sdap banchie pi khang le dae rư ko yang na ban trong chomnoch nang kư ta wal pokol sit គលសិទ្ធអោយថាសម្រាប់មេកងដែលដាប់ប្រវត្តិរូបជនរបស់បានឬកណនាប្រឆាំងអង្ការអាចមានសិទ្ធិសម្លាប់បានត្រឹមឋានៈប្រធានកងខ្ញុំធំដូចខ្ញុំមានសិទ្ធិសម្លាប់បានក៏ប៉ុន្តែចំពោះខ្ញុំនិងកងរបស់ខ្ញុំគឺពុំដែលបានសម្លាប់មនុស្សទេSo am I to understand that there was a sort of a standing order situation from Taval to the unit chiefs that he more or less gave a carte blanche to the chiefs? Is that what you're saying? គល់អដញ្ញការបញ្ជាបែបដាច់ណាត់អញ្ចឹងមកឲ្យមេកងអញ្ចឹងគឺអញ្ចឹងឬក៏យ៉ាងណាបាទពេលនឹងគឺតាវ៉ាល់ប្រជុំមេកងមេវរៈទាំងអស់លំដាប់ត្រឹមមេកងធំដូចខ្ញុំគឺអាចសម្ដាប់មនុស្សបានអូតែមនុស្សនោះបកកិច្ចនឹងអង្គការហើយមនុស្សនោះប្រឆាំងនឹងបដិវត្តបាទឬក៏មនុស្សនោះជាទាហានលន់នល់ជាពិសេសសំខាន់បំផុតតាមឲ្យច្បាស់លាស់គឺពួកអាខ្មាំងយួនហើយនឹងពួកអាសេអ៊ីអាររបស់ចក្រពត្តិអាមេរិកបើចំណុចប្រមាណតែនេះគឺចាប់បានគឺប្រធានកងមានសិទ្ធិសម្រេចគឺសម្លាប់ And this right was derived from a standing order from ជាសិទ្ធិដែលចេញមកពីការបញ្ជាដាច់ខាតរបស់តាវ៉ាល់តើត្រឹមត្រូវទេបាទពិតជាត្រឹមត្រូវ And where did Taval get his order from? រជតាវ៉ាល់ហ្នឹង On which did he base himself? បានទទួលបញ្ជានឹងមកពីណាដែរ To give you and your fellow unit chiefs this standing order. ចេញបញ្ជាដោយផ្ទាល់ខ្លួនដាច់ខាតពីត្រឹមគាត់នេះមកមេកងដូចជារូបលោកនេះបាទចំណុចនេះខ្ញុំមិនដឹងទេថាតាវ៉ាល់ទទួលផែនការពីណាទេខ្ញុំដឹងថាត្រឹមតែរូបខ្ញុំព្រមទាំងឋានៈប្រហែលខ្ញុំនឹងគឺទទួលបញ្ជាពីតាវ៉ាល់ខ្ញុំដឹងតែប៉ុណ្ណេះទេNow let us move now to the execution of 11 or 12 people that you described yesterday. 10 ឬក៏12នាក់ដែលលោកបាននិយាយកាលពីម្សិលមិញ Let's first start with ប៉ុន្តែដំបូង exactly where សំចាប់ដើម this alleged execution took place. You said which number 1សម្លាប់នេះគឺសម្លាប់ដោយណាលោកឆ្លើយថាសម្លាប់នៅឯស្ពានទី1តើស្ពានទី1នឹងមានចម្ងាយប្រមាណបើប្រៀបធៀបមកការដ្ឋានលើទំនប់នេះបាទស្ពានទី1នឹងគឺការដ្ឋាននៅចិត្តទេក្បែរនឹងក៏ប៉ុន្តែដំណាក់ការនោះដំណាក់កាលនេះដីទំនាបដីវាទំនាបដូច្នេះយើងត្រូវការលើកម្ពស់ឲ្យខ្ពស់ជាងទៅបានស្មើទៅនឹងពេលនោះដូចខ្ញុំបាននិយាយរួចហើយតាវ៉ាល់បញ្ជាផ្ទាល់ឲ្យដុតភ្លើងឲ្យឆេះល្អគ្នាចំនួន12នាក់ដុតភ្លើងឲ្យឆេះល្អរួចរំលត់អាដែលមានដាច់ភ្លើងរំលត់ចោលឲ្យនៅតែល្ងើហើយទាំង12នាក់នោះគឺឈ្មោះផានគេជាអ្នកបញ្ជាអោចាប់ដៃតគ្នាហើយទីក៏បោះកមាមួយអោយអាមុខដើកាន់ដើកាន់មកដើមកអោចិនភ្លើងក៏ប៉ុន្តែអា11នាក់ហ្នឹងវាអត់ដើចិនតែដល់ដើចិនជាណាមួយដែលដើក្រោយគេដើចិនទៅវាស្រែកយោយ៉ាវាលេងដៃពីគេវាមកបោះជើងថាអូបងភ្លើងក្តៅ
ភ្លើងកដៅបាទតែប៉ុណ្្នឹងស្រាប់តែមានយោធាមកចောင်းចောင်းទៅបាត់អត់ដឹងទៅណាស្រាប់តែដោតព្រឹកឡើងទៅរេចដៃចាក់លើក្នុងទំនប់ហើយខ្ញុំមិនដែលបានរេចដៃអង្គេទេគឺខ្ញុំឡើងលើទំនប់ឈូឆាយកន្លែងណាដែលពោះមកទៀតតែដល់ឡើងទៅឈូឆាយទៅឃើញមានងូកដតលនោះមែនបាទបានខ្ញុំថាអូអា11នាក់នេះផើជាគេទុកដាក់នេះយប់មិញហើយចឹងនេះខ្ញុំឃើញខ្មោចពិតមែនDo you know any of the names of these looks call ឈ្មោះមនុស្ស11ឬក៏12អ្នកដែលគេសម្លាប់នេះទេបាទខ្ញុំអត់ស្គាល់ទេក៏ប៉ុន្តែគ្រាន់តែដឹងថាប្រជាជនដែលចលះទៅពីទីក្រុងភ្នំពេញAnd in which unit were they working? តើអ្នកទាំងអស់នេះធ្វើការនៅក្នុងកងមួយណា Their commanding officer or who was leading the unit in which they were working? អ្នកដឹកនាំកងនៅឬក៏មេកងហ្នឹងជាអ្នកណាបាទត្រង់ចំណុចហ្នឹងគឺ12នាក់ហ្នឹងមិនច្បាស់ថានៅកងណាច្បាស់លឿនទេគឺមករោងនឹងមកបណ្ដោយរោងនឹងដើរតែមើលអោយតាឃើញអាណាតិដេកគឺដកចេញទាំងអស់អត់ច្បាស់ថាកង1កង2កង3ទេអោយតាដើរតែឃើញអាណាតិដេកមិនកាប់ដីគឺត្រូវដកចេញទាំងអស់ហើយខ្ញុំអត់ច្បាស់ថាតើប្រធានកងគេឈ្មោះអីឬឈ្មោះអីអត់ដឹងក៏ប៉ុន្តែដឹងតែចំនួនដែលខ្ញុំរៀបដែលខ្ញុំឃើញនឹងភ្នែក But then do you know who gave the order ប៉ុន្តែលោកដឹងទេអ្នកណាជាអ្នកបញ្ជាឲ្យសម្លាប់អ្នកទាំងនេះបើខ្ញុំយល់មិនច្រឡំទេលោកឆ្លើយថាមេកងណាគឺថាមានសិទ្ធិសម្លាប់អ្នកណាម្នាក់បានប៉ុន្តែនេះសម្រាប់ការសម្លាប់មនុស្សទាំងនេះតើអ្នកណាជាអ្នកបញ្ជាឲ្យសម្លាប់សំណួរនេះលោកសួរខ្ញុំច្រើនដងហើយហើយខ្ញុំបញ្ជាក់ថាមានតែតាវ៉ាល់ទេដែលបញ្ជាឲ្យសម្លាប់ក្រៅពីនោះគ្មានអ្នកណាបញ្ជាទេ But you just said that all chiefs តែលោកទៅតែបានឆ្លើយថាមេកងទាំងអស់នេះប្រកបគុលសិទ្ធិថាអាចមានសិទ្ធិសម្លាប់មនុស្សបានដោយសារខ្លួនជាមេកងឬក៏ខ្ញុំយល់ច្រឡំបាទត្រឹមត្រូវណាស់ប្រធានកងអាចសម្លាប់មនុស្សបាននេះគឺការបញ្ជាមកពីតាវ៉ាល់ក៏បញ្ជាឲ្យសម្លាប់ដូចខ្ញុំបានលើកឡើងរួចហើយពួកយួនទាហានលន់ណល់កាសេបេស៊ីអ៊ីអាអីបាទគឺពិតជាអញ្ចឹងមែនDid you hear with your ears? Look, man, snap. Ta look, man, snap. Look, tall, the chief. Giving the order. Ta ta val chi ne bin chi. To whomever to execute these people. Tao dal ne na man ne oi sam lap manu tieng on. Look, man, snap. Lu ta val bin chi te. Ban. Khom bat bin ban lu te. Ko pon te ba ta val ha pu chum. Ku khom ban chol pu chum.ព្រោះពេលប្រជុំនឹងឋានៈត្រឹមប្រធានកងធំឡើងទៅវិរៈគឺតាវ៉ាល់ប្រជុំប្រាប់ទាំងអស់តែត្រង់ឃើញថាបញ្ជាអ្នកណាឲ្យសម្បុគ្គលណាមួយសម្រាប់បុគ្គលណាមួយគឺខ្ញុំមិនដែលឃើញមិនដែលឮBut do you know who it was ប៉ុន្តែលោកដឹងថាអ្នកណាដែលពិតជាបាន The persons who did the killing.ប្រាប់ទៅអ្នកដែលសម្លាប់ផ្ទាល់ដៃនោះអ្នកណាជាអ្នកបញ្ជាឬក៏ប្រាប់ទៅអ្នកដែលសម្លាប់ផ្ទាល់ដៃនោះខ្ញុំអត់ដឹងទេមិនដឹងថាអ្នកណាជាអ្នកបញ្ជាធំជាងតាវ៉ាល់ទៀតទេខ្ញុំដឹងថាត្រឹមតាវ៉ាល់ប៉ុណ្ណឹងចុះក្រោមដ
Do you know who did the actual physical killing? Chọ lục đằng nẹt sầm lạp to đây đi, nẹt sầm lạp to đây chỉ nẹt nà. Trong chấm nói nưng khiêm bát bùm đằng tê hai co bùm đã khơi đây. How do you know that it was 11 persons who were? Chợ thôi bạn lục đăng tha miền cái bạn sầm lập mình đọc mùi nè. Mà mình đọc mùi nè nưng pro đôi khi chấm riệp hơi thả đặt ở chân phướng. À đọc mùi nè nưng vì ở chân. Bà hơi à mùi về chân về ruột khuôn. Ôi ta đệ vinh đoạn này về nghịch mần men. Hãy đại vô tâu nó cứ vô thiê, cái này vô tâu nhất để mẹ nào vút bằng gì khai tâu. Vô tâu khiếm có đơn thật vô tâu nào. Tớp nâng bức đại cao rê đầy nâng tí, bạc khiếm tự khơi khmói nó lực nông tùm nộp. Để lúc đây về tên ổ. Khiếm mình đã rê đầy đôi khiếm, chúng riêng rạp hơi thật khiếm. Trong thế cả cái đây, đây là để phút đạo tùm liệp. Đó khiếm cả cái tâu khơi khmói, để cho khiếm thật khmói nhí. Mọi ả đọc mùi nhẹ dục mình nhỉ. Bộ mơ là ngô đồ tôn, ngô đồ tôn. Nâu lực nông tùm lập. Which may have been killed. How did you know? Ai trâu bàn kì xâm lạp, ai. The bodies that you were burying. Sạc sọp để lục cọp nó nghe thường mấy bạn lục đăng tha chia mình nụ tại muối để muối thứ ngày một nắng đầu bàn kì xa là bòn thử tẻ mơ chọn đăng tha là ngực mòn men rồi gọt nó lục thường mấy bạn lục đăng tha nẹ đại kì sầm lạp nó cứ chia nẹ đại kì tẻ đời xa là ngực mòn nắng tớ nâng nhóm cần nâu nâng đa vua pi cần lấy là thua tê mô cần lấy để cắt đấy có mình chia chùm ngài phần màn thầy. Được chứ nế, chôm còn nâu có bè nâng đây. Bạn chỉ khuyên khơi hết cạp tức. Khơi, chôm bạc khơi trâm tế. À phòn chứ một phòn tế để đặt đầy. Bọc ở ma ôi đặt đầy ở mục chặt đầy. Tế trông đầy vô bị tam rung tam ơi nâng. Chôm tâu ạc cân thế. But when you were involved in flicking the earth, as you said it, did you recognize any of the corpses as being one of the people that you saw the day before? Tha chiêm nô để dục bàn khơi vì mỗi ngày vì ngày muốn. Bà, manu đã sập nên cứ khiêm ắt cơ. Cần đăng tài chúng luôn vẫn nó. Tại bọn tôi không skill thật một co kho ấy, cứ không ăn skill thật một ấy, chúng một ấy. One last question, Mr. Witness. Can you try to explain? Sùm nuôi trong cõi lục sắc sấy. Tên lục ai chờ chui bật dụng bật tạch bàn tế thà hát ấy bàn chỉ lục ai xôn đặt than. That the corpses that you thà sạc sọc chẳng nóng ạ. Cứ sạc sọc đẹp bên lục cài bằng riêng khó nong tùm lục nâng tốc cứ thà chi mần nụ. Đó đây là lục bàn khơ nhai thà chi mần nụ đây kì dùng một thứ tay rương là ngực mòn nâng ạ. Để nhóm thà nâng vô nghĩa tầng ổn nâng cứ miên khâu áo xa lệ phía tê phía chân cứ ổn miên áo chôn cao miên ta khâu rượt mùi chôn cao nụ khắc miên khâu bền có bằng tay áo cứ miên ổn miên áo phía đầu khiêm ta khơi khmôi nó cứ ớt áo tầng ổn
ងៀងចងាងនៅនឹងត្រួតពលឺគ្នាចាក់ដីលុបខ្លះលុបជើងនៅខ្លួននៅអីគឺសត្វតអត់អោបានខ្ញុំថាអានេះអាយុមិញសំខាន់បំផុតដែលខ្ញុំចំណាំគឺវាអត់អោគ្នាណាមួយបានពាក្យអោទេDid you ever speak to Taval after this? តើលោកធ្លាប់ដែរនិយាយទៅកាន់ Taval ទេក្រោយពីរឿងរ៉ាវសម្លាប់ Speak to Taval and ask him អ្នកត្រង់ត្រីធំនេះតើលោកមានដែលបាននិយាយទៅកាន់ Taval ទេ Verbally confronting way as you did sometimes. តើលោកមាននិយាយចន្ទោះតវ៉ាឬក៏លោកនិយាយសួរទៅលោកសួរទៅគាត់ថាហេតុម៉េចបានគាត់ធ្វើយ៉ាងដូចនេះដោយសារតើលោកចិត្តដិតលោកមាននិយាយជាមួយ Taval ទេបាទសំបីតែខ្ញុំចិត្តដិតក៏ខ្ញុំខ្លាចតវល់ដូចជាបងប្អូនដែរខ្លាចដូចខ្លាបើស្រួមស្រុតខ្លាចជាងខ្លាទៀតតវល់ដើរមកពីត្បូងយើងដើរទៅពីជើងបើមានដប់មានអីមានព្រៃឬក៏មានអីបើមិនឈឺជួអាចក៏ត្រូវតែចូលទៅព្រៃនេះជួអាចដែរព្រមមិនហ៊ានជួបមុខបាទដូច្នេះរឿងខ្ញុំនឹងតវល់នេះគិតតែងតែហៅខ្ញុំប្រើឲ្យទៅនេះទៅនោះហើយមកវិញគិតក៏ចេះតែសួរសំណួរខ្ញុំថាក្រែងខ្ញុំទៅមិនដល់គោលដៅបើខ្ញុំប្រាប់ថាបងទៅដល់គោលដៅហើយតែពេលមិនឃើញមានអីអីចេះគឺខ្ញុំបាននេះមែនហ៊ាននិយាយតែនេះទៅក្រៅពីនោះទៀតគឺតែឲ្យបញ្ជាថាឲ្យទៅគឺត្រូវតែទៅបញ្ជាឲ្យធ្វើអីត្រូវតែធ្វើនោះបាទខ្ញុំគឺប៉ុណ្្នឹងទេHave you ever heard that his involvement in this execution of 11 people ជាមនុស្សដែលពាក់ព័ន្ធក្នុងការសម្លាប់មនុស្ស11នាក់នេះទេតើការសម្លាប់មនុស្ស11នាក់វាអាចជាមូលហេតុដែលនាំឲ្យគេចាប់ខ្លួនតវ៉ាល់ឬក៏យ៉ាងណា រឿងដែលចាប់ខ្លួនតវ៉ាល់នេះខ្ញុំបាទយល់មិនដល់ទេមិននឹងជាចាប់មូលហេតុអីក៏ប៉ុន្តែដឹងត្រឹមតែនារដីចូលមកក៏បាត់ខ្លួនតាវ៉ាល់តែប៉ុណ្ណោះDo you know of any similar execution តើលោកមានបានដឹងការសម្លាប់កម្មករពលករ after Taval ក្នុងរូបភាពស្តៀងគ្នានេះទេ had disappeared ក្រោយពីតាវ៉ាល់បាត់ខ្លួនទៅ at the Trapping Tamadam workshop បាទក្រោយពីតាវ៉ាល់បាត់ខ្លួនទៅគឺថាការសម្លាប់មនុស្សនៅការដ្ឋានតាពាំងថ្មមានការសម្លាប់ដតីទៀតលំនាំស្រៀងគ្នានេះទេបាទចម្រុចនឹងខ្ញុំមិនដែលបានឃើញទេព្រោះតាវ៉ាល់បញ្ជាឲ្យសម្លាប់អា11នាក់រួចខ្ញុំក៏គេត្រូវដកពីអង្គតាពាំងថ្មមកកាប់ចំការកបាសនៅភ្នំកងវ៉ានៅស្រុកសេរីផុតសំងាយI think Mr. Witness you stated to DCM ខ្ញុំជឿជាក់ថាលោកបានឆ្លើយប្រាប់មកជាមណ្ឌលឯកសារកម្ពុជាថាក្រោយពីគេចាប់ខ្លួនតវ៉ាល់ទៅលោកនោះទីនោះ4ទៅ5ខែទៀត Did you stay 4 to 5 months តើលោកពិតជាស្នាក់នៅឯត្រពាំងថ្ម4 5ខែទៀតក្រោយពេលចាប់ខ្លួនតវ៉ាល់អញ្ចឹងឬទេបាទរឿងនេះពិតណាស់ពេលចាប់ខ្លួនតាវ៉ាល់រួចខ្ញុំនៅបំពេញការងារនឹងចំនួនប្រហែលជា4ទៅ5ខែនៅពេលនោះគឺនៅធ្វើស្ពានដល់ស្ពានវាអត់មានស៊ីម៉ង់វាអត់មានដែកអត់មានលួសអីទាំងអស់គេក៏ដកខ្ញុំឲ្យទៅចំការកបាសWhat did you in those 4 to 5 months that you ក្នុងរយៈពេល4ទៅ5ខែហ្នឹងលោកនៅតែបន្តធ្វើការលើកទំនុកនឹងដដែលឬយ៉ាងណាក្រោយពេលចាប់ខ្លួនតាវ៉ាល់ទៅហើយតើតើមានការសម្លាប់ត្រង់ត្រីស្តៀងស្តៀងគ្នានេះទេឬក៏ការសម្លាប់ដែលលោកបានឃើញហ្នឹងគឺថាជាការសម្លាប់តែម្ដងគត់ដែលលោកធ្លាប់លើពេញមួយរយៈកាលនោះ
បាទពេលពេលនោះដែលគេចាប់តាវ៉ាល់ហើយឈ្មោះមកនៅថ្មីគឺតានិននឹងតាជេងមកពីភូមិភាគនិរតីនេះក៏ប៉ុន្តែខ្ញុំក៏ពំដែលឃើញគិតសម្លាប់អ្នកណាដែរហើយក៏មិនដែលឮថាបញ្ជាឲ្យសម្លាប់អ្នកណាដែរThank you, Mr. Witness. សូមអរគុណលោកសាក់សីI'm moving to a completely new subject now. ខ្ញុំត្រូវចូលទៅប្រធានបទមួយថ្មីតែម្ដងប៉ុន្តែខ្ញុំមើលទៅឃើញម៉ោងគៀកនឹងម៉ោង4ហើយលោកប្រធានបាទអរគុណអរគុណលោកមេធាវីបាទសកម្មការនៅថ្ងៃនេះដល់ពេលសំត្របនឹងសម្រាប់ហើយអំពីប្រកាសអាកិច្ចដំណើរការសកម្មការសម្រាប់ថ្ងៃទាំងនេះសកម្មការលើកទៅបន្តធ្វើនៅថ្ងៃស្អែកថ្ងៃពុធទី19ខែសីហាឆ្នាំ2015ចាប់ដើមពីម៉ោង9ព្រឹកទៅសកម្មការនៅថ្ងៃស្អែកនេះអង្គជំនះនឹងបន្តធ្វើសកម្មការស្ដាប់សក្ខីកម្មសក្ដីឈុំសេងហើយនឹងផ្ដើមស្ដាប់សក្ខីកម្មសក្ដីដែលមានឋានៈ2 TCW 908សូមភិក្ខុជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះអង្គជំរះអរគុណលោកឈុំសេងដំណើរការសកម្មការស្ដាប់សក្ខីកម្មរបស់លោកក្នុងនាមក្នុងឋានៈជាសក្តីនៅមិនទាន់ចប់នៅឡើយទេអង្គជំរះក៏អញ្ជើញលោកមកឲ្យបន្តផ្ដល់សក្ខីកម្មនៅថ្ងៃស្អែកទៀតដែលនឹងចាប់ផ្ដើមពីម៉ោង9ព្រឹកហើយឥឡូវនេះលោកអាចសម្រាកបានហើយមន្ត្រីរដ្ឋបាលសាលាការសរុបរួមជាមួយនឹងបុគ្គលិកនៃអង្គភាពគាំពារសក្តីនិងអ្នកជំនាញក្នុងការជួនលោកឈុំសេងត្រឡប់ទៅកាន់កន្លែងតកតនៅនឹងឲ្យសូមអញ្ជើញគាត់មកចូលរួមសកម្មការនៅក្នុងបន្ទប់សកម្មការនេះវិញនៅថ្ងៃស្អែកនៅវេលាម៉ោង9ព្រឹកហើយអង្គជំរះក៏សូមអរគុណលោកដូចផារីមេធាវីប្រឹក្សាសាក់សីអង្គជំរះអញ្ជើញលោកមកចូលរួមសកម្មការក្នុងដំណើរការស្ដាប់សក្ខីកម្មឈុំសេងនៅថ្ងៃស្អែកទៀតដែលប្រកបឲ្យនរៈទីគុំខាំងនាំខ្លួនជនជាប់ចោតនឹងពីររូបនួនជានិងខៀវសំផុនត្រឡប់ទៅកាន់មន្ទីរគុំខាំងនៃអវតកវិញចុះនឹងប្រកបឲ្យនាំខ្លួនគាត់ទាំងពីររូបត្រឡប់ចូលរួមសកម្មការវិញនៅថ្ងៃស្អែកឲ្យបានមុនម៉ោង9ព្រឹកសម្រាប់ចុះ